ចាសជំរាបសួរនាងខ្ញុំអឿនស្រីមុំសូមជូនបទចម្រៀងមួយបទដែលមានចំណងជើងថាបាច់ការមរះព្រៅចាសហើយបទចម្រៀងមួយបទនេះដែរគឺជាការសនំពររបស់លោកស្រីឈីវប៊ីរស់នៅទីក្រុងលូវែលរដ្ឋម៉ាសាយូសេតហើយបទចម្រៀងមួយបទនេះដែរបងស្រីសូមផ្ញើជូនមិត្តភ័ក្តិរបស់លោកស្រីដែលរស់នៅលូវែលទាំងអស់ចាសហើយជាពិសេសគឺទស្សនិកជនដែលគាំទ្រនៅផលិតកម្ម For You ទាំងអស់ផងដែរចាសសូមអរគុណ
ាជំរាបសួរនាងខ្ញុំអឿនស្រីមុំសូមជូនបទចម្រៀងមួយបទដែលមានចំណងជើងថាបាច់ផ្កាម្រះព្រៅចាស់ហើយបទចម្រៀងមួយបទនេះដែរគឺជាការសំណូមពររបស់លោកស្រីឈូប៊ីរស់នៅទីក្រុងលូវែលរដ្ឋម៉ាសាយូសេតហើយបទចម្រៀងមួយបទនេះដែរបងស្រីសូមផ្ញើជូនមិត្តភ័ក្តិរបស់លោកស្រីដែលរស់នៅលូវែលទាំងអស់ចាស់ហើយជាពិសេសគឺទស្សនិកជនដែលគ្រប់គ្រងនៃផលិតកម្ម For You ទាំងអស់ផងដែរចាសសូមអរគុណ